ជំរាបសួរក៏សួស្តីអ្នកទាំងអស់គ្នាបាទនេះបាទឃើញមានហើយឃើញមានអាកញ្ឆែតហ្នឹងមិនឃើញខំមាត់ផងដៃផងជើងផងនេះយើងទៅតាមបេះអាកញ្ឆែតមកថ្ងៃនេះយើងព្រឹកនេះយើងដាក់សឡដល់ម្ជូរសឡម្ជូរកញ្ឆែតហ្នឹងអ្នកគ្នាឃើញខ្ញុំហើយវិការខ្ញុំធ្វើម្ហូបម្ដងអញ្ចឹងកុំឲ្យថាយើងអីអាំងអាំងជៀនជៀនជៀនចឹងអាមួយខែទល់មួយខែអញ្ចឹងណាព្រោះយើងឃើញស្រាប់ហើយពិបាក ស្លវិញស្លម្ដងម្ដងវេទនាណាម្ដងដល់បេះបន្លែបានបេះអីបានមកចឹងថាកឆែកនេះយើងបេះមកយើងបេះមកពីក្នុងទឹកមកពីពាំងពីអីចឹងមកឥឡូវយើងមកដល់លើផ្ទះឥឡូវយើងបេះលឹកវាធៀងវាយើងប្រើដៃក៏បានដែរប៉ុន្តែវាវាពិបាកវាយឺតដល់ពេលយើងប្រើមាត់ចេះឃើញដូចជំនាញមកប៉ត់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 អឺវាស្រួលមួយយ៉ាងដែរចឹងណាប៉ុន្តែបើយើងកាន់ហូបដល់ សឡម្ជូរយូរអញ្ចឹងទៅថាជាសឡទឹកទឹកអញ្ចឹងហត់ទៅក៏ដែលវាមានសុខភាពល្អដែរកុំថាយើងហូបជៀនជៀនក្រីមក្រោះក្រីមក្រោះក្រីមក្រោះរាល់ថ្ងៃអញ្ចឹងវាដូចជាអត់សូវមានកម្លាំងមានកំហែងទេបើយើងបានវាយចេញជាស្លដែលថាសឡសឡក់ឬមួយក៏សឡប្រហើសឡកកូសឡម្ជូរអីចឹងអាម្ជូរយើងមានច្រើនណាស់មានសឡម្ជូរផលិតសឡម្ជូរតកួនសឡម្ជូរកឆែតយ៉ាងហ្នឹងអត់មានតកួនក៏អត់មានផលិតដែរឥឡូវយើងបោកដាក់ឡម្ជូរដែល ឆែតនេះមកឃើញទំនងបាទព្រោះពួកយើងមើលទៅវាដូចវេទនាភ្នែកមើលអ្នកគ្នាមើលទៅដូចជាកំសត់មួយយ៉ាងដែរព្រោះជីវិតនេះដូចខ្ញុំថានិយាយដាក់ដែរចាកើតមកវាយើងមិនចង់លំបាកចឹងទេប៉ុន្តែធ្វើម៉េចបើវាសនាយើងវាមកបែបហ្នឹងហើយអញ្ចឹងហើយយើងក៏ទទួលយកទៅប្រឹងប្រែងសងៃរស់នៅម្នាក់ឯងចឹងទៀតយើងធ្វើហូបខ្លួនឯងខ្លួនឯងចឹងវាមានស្អីក៏មកថាយើងធ្វើឲ្យគេហូបគេមានហូបទេព្រោះឃើញយើងបេះចឹងយើងប្រើដៃផងជើងផងមាត់ផងអីចឹង ញញ៉ៃចឹងប្រហែលជាគេមិនសូវហ៊ានជីវិតខ្ញុំបែបថ្ងៃអាប្រសពថ្ងៃបែបនេះថ្ងៃអ្នកគ្នានេះឥឡូវយើងចាប់ដើមឆ្អិនបដាបដាឲ្យឃើញនេះហើយសំឡូមជូរយើងមិនសូវតំណខ្ញុំសូវចេះស្លសូវដឹងថាដែលស្លបៀបមិនយ៉ាងចេះស្លតាមការនឹកឃើញមិនតែជីនឹងជីដាក់ដាក់ម្រះព្រៅដូចយើងឆាក្តៅអ្នកគ្នាបាទនេះបាទមើលទៅតំណងហត់មួយភ្លុកមួយសិនវាតំណងវាជីរសជាតិតែវាប្លែកមាត់ដល់ពេលយើងនៅថាវាជាខាន់ហូបយូរអីចឹងណាបាទនេះត្រីស្រែត្រីដាក់មងយើងនឹងដងប្រឡាក់អញ្ចឹងជួនកាលបានទេស្រស់ស្រស់ក៏ឆ្ងាញ់ដែរប៉ុន្តែវាលឿនបំផុតគឺមានអាជីនៅនឹងអាអាំងហ្នឹងឯងបាទគឺខ្ញុំសពថ្ងៃអញ្ចឹងត្រុកត្រុករនេះរនោះយើងទៅរត្រីរមងរអីព្រោះយើងធ្វើការអីការដូរលុយជីលុយមិនបានអញ្ចឹងយើងមានអាប្រឹងចិញ្ចឹមជីវិតខ្លួនឯងបាទត្រូវការរើសខ្យងរើសខ្យងត្រូវការរើសខ្ចៅរើសខ្ចៅត្រូវការធ្វើអីចឹង យ៉ាមុខចឹងសោះវៃចេះធ្វើម្ហូបបានហូបទៀតយើដេបហ្មង